រឿងមនុស្សលោភកាលពីព្រេងនាយមានរឿងមួយថា មានកុមារីម្នាក់អាយុ14ឆ្នាំម្ដាយប្រើឲ្យទៅជីកដំឡូងក្មេងនេះរៀបចបរួចស្រេចដើរចេញទៅរកដំឡូងទៅដល់ព្រៃធំមួយមានដំបូកមានរូងជ្រៅនាងកុមារីទៅជីកដំឡូងនៅជើងដំបូកនោះក៏របូតផ្លែចបជ្រុះធ្លាក់ទៅក្នុងរូងនោះនាងមិនដឹងធ្វើដូចម្តេចក៏ស្រែកប្រកាសថា លោកណាអ្នកអើយជួយយកផ្លែចបឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកស្រែកតែប៉ុណ្ណោះមានខ្លាចាស់មួយដំបៅរុយបែងដង្កូវចុះក៏ក្រែកចេញពីក្នុងព្រៃប្រាប់ទៅនាងថានាងតាយកអផ្លែចបឲ្យតែតាយកបានគ្រាន់ឲ្យនាងឯងរកចៃឲ្យតាបានហើយតាមិនបាច់យកគុណពីចៅទេនាងលើកខ្លាថាដូច្នោះក៏និយាយថៅថា អោលោកតាអើយឲ្យតែលោកតាជួយយកឲ្យបានចោះខ្លាយកផ្លែចបពីក្នុងរូងឲ្យតានាងហើយនាងក៏រកចៃឲ្យនាងនោះយកបន្លាឆ្កឹះដង្កូវក្នុងដំបៅខ្លាខ្លាចេះតែសួរនាងថានាងដំបៅតាស្អុយឬក្រអូបនាងចេះតែឆ្លើយថាក្រអូបលុះឆ្អឹងដង្កូវអស់ហើយខ្លាបាត់ឈឺបាត់រមាស់ហើយនិយាយប្រាប់នាងថានាងយកជាលមួយមកតានឹងដាក់ដំឡូងឲ្យ នាងនោះយកជាលមកឲ្យខ្លាខ្លាដាក់សុទ្ធតែមាសប្រាក់ពេញជាលចងមាត់ជាប់ឲ្យទៅនាងរួចប្រាប់នាងថានាងយកទៅយកជាលនេះទៅផ្ទះហៅបងប្អូនមកជុំបិទទ្វារចិត្តសម្បើកនាងនោះលាខ្លាដើរទៅដល់ផ្ទះហៅបងប្អូនមកជុំរួចបើកដល់បើកមើលសុទ្ធតែមាសប្រាក់ចែកគ្នាលុះយូរបន្តិចទៅដល់ស្រីម្នាក់ទៀតដែលមានកូនក្រមុំនាង ហងឯងមើលកូនគេកូនគេទៅជីកដំឡូងបានមាសប្រាក់យកបចែកបងប្អូនគេហងទៅជីកបានតែដំឡូងគ្មានបានខ្មោចអ្វីទេថ្ងៃក្រោយស្រីនោះប្រើឲ្យកូនទៅជីកដំឡូងលុះបានទៅជួបប្រទះនឹងខ្លាដូចនាងមុនទៀតក៏ធ្វើជាជ្រុះចបដូចនាងមុនដែរហើយថាលោកណាយកចបឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកខ្លាឮហើយក៏យកមករួចនោះឆ្លើយថាឲ្យនាងនោះនាងចាប់ដង្កូវខ្លាសួរដូចមុនថា នាងដំបៅស្អុយឬក៏អូបនាងនោះឆ្លើយថាស្អុយណាស់ខ្លាលើដូច្នោះឲ្យនាងយកជាលមកឲ្យតាតាដាក់មាសប្រាក់ឲ្យនាងយកជាលខ្លាដាក់សុទ្ធតែពោះវែកដាក់ពេញជាលហើយនាងទៅផ្ទះនោះប្រាប់វិញថាពេលជួបជុំចាំបើកមើលនាងនោះទៅដល់ផ្ទះហៅម្ដាយហៅបងប្អូនមកបើករួចសុទ្ធតែពោះវែកចេញមកចឹកស្លាប់ពួកនោះអស់